កាលពីឆ្នាំ1110ព្រះច័ន្ទបាត់ខ្លួនពីផ្ទៃមេឃអស់កាលដ៏យូរមូលហេតុចម្បងមួយត្រូវបានពន្យល់កាលពីជិតមួយសហស្សវត្សមុនបាតុភូតដ៏ធំមហិមាមួយបានកើតមានឡើងនៅក្នុងបរិយាកាសផែនដីដែលជាហេតុធ្វើឲ្យផ្ទៃមេឃប្រែជាងងឹតខុសពីធម្មតាដែលអូសបន្លាយនៅក្នុងរយៈពេលរាប់ខែឬក៏អាចឈានចូលដល់រាប់ឆ្នាំផងដែរមុនពេលដែលបាតុភូតនោះរសាយទៅវិញបាតុភូតនេះត្រូវបានក្រុមអ្នកវិទ្យាសាស្ត្រអះអាងថាជាបណ្ដុំពពកនៃភីលិតស៊ុលភូរិកដែលបានអណ្ដែតពីពេញស្រទាប់ Stratosphere ឬមណ្ឌលអាកាសស្ងប់ដែលមានរយៈកម្ពស់ចាប់ពី15ទៅ50គីឡូម៉ែត្រពីផ្ទៃផែនដីក្រុមអ្នកស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រហ៊ានធ្វើការអះអាងដូចខាងលើនេះនៅក្រោយពេលដែលពួកគេបានធ្វើការខួងចូលទៅក្នុងស្រទាប់ទឹកកកនៃប៉ូលខាងជើងរបស់ភពផែនដីនៅពេលធ្វើការខួងចោះយ៉ាងជ្រៅនោះក្រុមអ្នកវិទ្យាសាស្ត្របានរកឃើញសំណល់នៃឧស្ម័នស៊ុលភួរដែលពួកគេជឿជាក់ថាត្រូវបានបង្កើតឡើងដោយបន្ទុកភ្នំភ្លើងដ៏ធំមហិមាជាច្រើនលើកនិងបានជះកំទេចកំទីផេះផង់ឡើងទៅកាន់ស្រទាប់មណ្ឌលអាកាសស្ងប់របស់ភពផែនដីយើងតែម្ដងទឹកកកជាសារធាតុមួយដ៏ប្រសើរនៅក្នុងការរក្សាទុកភស្តុតាងដ៏យូរអង្វែងនានាពាក់ព័ន្ធនឹងបាតុភូតបន្ទុះភ្នំភ្លើងប៉ុន្តែការចង្អុលបង្ហាញអំពីពេលវេលាជាក់លាក់កាលពីឆ្នាំ1110ខាងលើនេះគឺវាពិបាកនៅក្នុងការកំណត់ឲ្យច្បាស់ណាស់កាលពីឆ្នាំ1104ភ្នំភ្លើងហេក្លានៅលើប្រទេសដីកកអ៊ីស្លង់បានផ្ទុះឡើងដល់កក្រាក់ជាទីបំផុតហេក្លាត្រូវបានមនុស្សសម័យនោះហៅថាច្រកទ្វារចូលទៅឋាននរកកន្លងមកក្រុមអ្នកវិទ្យាសាស្ត្រធ្លាប់បានសន្និដ្ឋានថាបន្ទប់ភ្នំភ្លើងនោះហើយដែលបានបន្សល់ទុកសំណល់ភីលិតស៊ុលភួរខាងលើនេះប៉ុន្តែការសិក្សាស្រាវជ្រាវថ្មីមួយកាលពីឆ្នាំ2020ដឹកនាំដោយលោកសេបាស្ទៀនគីឡេតមកពីសាកលវិទ្យាល័យទីក្រុងសឺណែវប្រទេសស្វីសបានលើកឡើងថាតាមរយៈការផ្ទៀងផ្ទាត់ពេលវេលាឡើងវិញសំណល់ភីលិតស៊ុលភួរដ៏ច្រើនសម្បើមនោះមិនមែនត្រូវបានបន្សល់ទុកដោយភ្នំភ្លើងហេក្លានោះទេប៉ុន្តែភ្នំភ្លើងមួយទៀតមានឈ្មោះថាអាសាម៉ានៅឯប្រទេសជប៉ុនដែលបានបង្កការផ្ទុះដ៏មហាសាលមួយកាលពីឆ្នាំ1108ដែលអូសបន្លាយអស់រយៈពេលរាប់ខែគូបញ្ជាក់ថាបើតាមលោកគីឡេតបន្ទុះភ្នំភ្លើងអាសាម៉ានៅជប៉ុននេះទៅវិញទេដែលតំណងជាបានបង្កឲ្យមានបណ្ដុំអ៊ូស្ម៉ានស៊ុលភួរពីពេញបរិយាកាសផែនដីព្រោះថាបាតុភូតច័ន្ទគ្រាសដ៏ចម្លែកគឺការដែលប្រច័ន្ទមើលទៅបាត់ចេញពីផ្ទៃមេឃតែម្ដងនោះបានកើតឡើងកាលពីអំឡុងខែឧសភាឆ្នាំ1110នេះបើតាមការកត់ត្រានៅក្នុងប្រវត្តិសាស្ត្រ